ត្រីទី3ត្រីទី3អានេះខំអូហរុតអូម៉ែហើយចូលកន្លងមួយហើយចូលកន្លងមួយហើយខ្នាតខ្នាតបងប្អូនខ្នាតសរុបលទ្ធផលថ្ងៃនេះអេមករាប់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 ចាំចេញដំណើរទៅចណុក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 កំពុងធំចេញដំណើរទៅកំពុងឆ្នាំងចឹងអ្នកនរនេះថ្ងៃនេះយើងទៅលេងនៅចណុកផ្លូវចាក់ពីកំពុងធំទៅហើយអត់ទាន់ដឹងមិនទេឥឡូវតាំតាចេញពីផ្ទះអានេះផ្ទះខ្ញុំនៅស្រុកកំណើតបងប្រុសម៉ាក់ហើយក្មួយអ្នកជួនដំណើរអឺអូខេ let's go តោះស្មាត់ Nagata DK Campbell Nagata Campbell អស់ចឹងវិញទៅប្រឡងយើងហើយជិះម៉ូតូមកមកដល់នេះហើយចិត្តចណូបអញ្ចឹងនេះបងខ្ញុំចាប់ដើមគប់ហើយហើយយើងចាប់ដើម set up ទីតាំងអូយឺនមួយមួយបងអញ្ចឹងចាំមើលលទ្ធផលអស់គ្នាថាតើយើងលេងនៅនេះហើយទទួលបានលទ្ធផលមកចែកគ្នាគាត់យើងនេះបឹងតោះអញ្ចឹងនិយាយអញ្ចឹងទៅយកគ្រឿងមកខ្ញុំចង់និយាយអញ្ចឹងខ្ញុំនិយាយថាផ្ពាល់ហើយកំក្លាហានកំក្លាហានកំក្លាហានតាពីខ្សែអគុត
គេទៅគេទៅចឹងត្រីទី3ត្រីទី3ត្រីទី3បានទៀតមួយវែងទៅបានហើយបងឲ្យប្របាក់ប៉ុណ្ណឹងចូលមកស្មាត់នេះចូលមួយហ៎គុំលើស្មាត់នេះគុំវោះត្រីឡើងឡើងផ្លោងឡើងលើគោកហ៎ស្មាត់ហុងស៊ុយអស់ផ្លែមួយផ្លែអស់មួយហើយបានត្រីមួយសងជំងឺចិត្តyou
អូខេអ្នកនរឥឡូវនេះយើងមកដល់ប្រឡងមួយទៀតហើយយើងបាយថ្ងៃហើយមិននេះកូនកូនខ្ញុំខ្ញុំនេះគឺភ្នំនាងកង្រៃផ្លូវផ្លូវនេះគេហៅអីគេបងអឺគោកព្រះបាទចិត្តដល់ចំណោបហើយអញ្ចឹងមកដល់ប្រឡងហើយប្រឡងអត់មានទៅណាបាទនេះកូនខ្នងបឹងឈូកបាទហើយនេះប្រឡងយើងលេងហើយតែមានទឹកគប់លេងស្មាតរៀបចំចុះហើយចុះទូកហើយអឺនេះប្រឡងជីតាមផ្លូវឃើញចូលគប់លេងលេងមិនមានតែអត់ទេសាក់សាក់សាក់ចុះបុចប៉ុណ្ណឹងទេខំមើលក៏នេះខំមើលអូរត់ចៃម៉ៃចៃសែមិនប៉ុណ្ណឹងទេមួយនេះខាត់ខំការទេHey bro. Hello bro. Hey bro, what's up bro? What's up? ចុយម៉ានេះនេះខំអូភ្លឹបត្រីទី2តំបន់នេះកំបើហើនអូនឯងបើហើនចឹងហ៎
ឃើញទេពលអានេះខំអូហូរុតអូធម្មតាទេពលម៉ែហើយចូលកន្លោមួយហើយចូលកន្លោមួយហើយចូលកន្លោមួយហើយត្រួយម៉ែនេះហក់កាប់ចានហ្មងអត់ធ្លុះមាត់ទេណាយុយអត់ធ្លុះទេអត់ធ្លុះទេចូលចូលក្រុមចការអត់ធ្លុះមាត់ទេជ័យម៉ែជាតិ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 ខ្នាតខ្នាតបងប្អូនខ្នាតតាសរុបលទ្ធផលសរុបលទ្ធផលថ្ងៃនេះអេមករាប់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 1 2 3 4 5 6 7 8 9 10 11 12 12ក្បាលមើលបងនេះបងបានជ្រោយហើយប៉ុនគ្នាអូខេមករស់ដាក់ប្រុស